ងខ្ញុំឃើញថាអ្នកផ្លាស់ប្ដូរ gender ត្រូវបានរើសអើងខ្លាំងហើយនៅកន្លែងការងារទាំងដែលពួកគាត់អត់ទាន់បានបញ្ចេញសមត្ថភាពផងត្រូវបាត់បង់ឱកាសហើយនឹងអញ្ចឹងតើយើងធ្វើម៉េចឲ្យដើម្បីលុបបំបាត់ការរើសអើងនឹងដើម្បីលុបបំបាត់ការរើសអើងចំពោះអ្នកប្ដូរ gender នៅកន្លែងធ្វើការទី1រាជរដ្ឋាភិបាលត្រូវបង្កើតច្បាប់និងកែសម្រួលគោលនយោបាយបច្ចុប្បន្នដើម្បីហាមឃាត់ការរើសអើងចំពោះនិន្នាការភេទអត្តសញ្ញាណ gender ការបង្ហាញ gender និងលក្ខណៈភេទនៅក្នុងវិស័យការងារបងអញ្ចឹងមានវិធានការអីផ្សេងទៀតទេមានទី2រាជរដ្ឋាភិបាលត្រូវបង្កើតច្បាប់ទទួលស្គាល់ gender ដោយធានាថាបុគ្គលគ្រប់រូបមានសិទ្ធិទទួលបាននូវការកំណត់អត្តសញ្ញាណ gender ដោយខ្លួនឯងនៅក្នុងឯកសារផ្លូវច្បាប់នានាដែលចេញដោយរដ្ឋហើយមួយទៀតដោយមានការគាំទ្រពីអង្គការសង្គមស៊ីវិលស្ថាប័នរដ្ឋាភិបាលនិងស្ថាប័នសារព័ត៌មានរាជរដ្ឋាភិបាលកម្ពុជាគួរតែអនុវត្តនូវយុទ្ធនាការលើកកម្ពស់និងការយល់ដឹងអំពីអ្នកប្ដូរ gender អញ្ចឹងបងតើមានវិស័យខាងណាទៀតដែលត្រូវចូលរួមដើម្បីកាត់បន្ថយការរើសអើងហ្នឹងឯងនយោជកក្នុងវិស័យឯកជននិងសាធារណៈត្រូវដាក់ចេញនូវគោលនយោបាយមិនរើសអើងក៏ដូចជាអនុវត្តតាមបទដ្ឋាននៃការប្រតិបត្តិអាចសម្រាប់អាជីវកម្មក្នុងការដោះស្រាយការរើសអើងប្រឆាំងស្ត្រីស្រឡាញ់ស្ត្រីបុរសស្រឡាញ់បុរសអ្នកស្រឡាញ់ទាំងពីរភេទអ្នកប្ដូរ gender និងបុគ្គលអន្តរភេទរបស់ការិយាល័យអង្គការឧត្តមស្នងការសហជីវជាតិទទួលបន្ទុកសិទ្ធិមនុស្សបងខ្ញុំឃើញថាវិធានការក៏ដូចជាគោលការណ៍ដែលបងលើកឡើងហ្នឹងល្អមែនទែនហើយខ្ញុំសង្ឃឹមថារដ្ឋាភិបាលក៏ដូចជាភិក្ខីពពន់នឹងចូលរួមដើម្បីលុបបំបាត់ក៏ដូចជាកាត់បន្ថយការរើសអើងចំពោះអ្នកប្ដូរ gender នៅក្នុងវិស័យការងារហ្នឹងឲ្យមានប្រសិទ្ធភាពយើងរួមគ្នាលុបបំបាត់ការរើសអើងចំពោះអ្នកប្ដូរ gender នៅកន្លែងការងារ